មួយដែលធ្លាប់មានសំណើចថ្ងៃនេះស្ងាត់ដូចគ្មានអ្នកណាប្រដាប់ក្មេងលេងនៅជ្រុងបន្ទប់នៅចាំម្ចាស់វាវិលត្រឡប់រូបថតគ្រួសារនៅលើជញ្ជាំងធ្វើឲ្យបេះដូងខ្ញុំឈឺចាប់មនុស្សដែលខ្ញុំធ្លាប់ធ្វើឲ្យយំថ្ងៃនេះគេចាកចេញពីខ្ញុំរាល់យប់ខ្ញុំអង្គុយម្នាក់ឯងមើលកាយស្រាដែលធ្លាប់ស្រឡាញ់តែវាមិនអាចឆ្លើយសំណួរថាហេតុអ្វីខ្ញុំបាត់គ្រួសារទឹកភ្នែកដីប្រមឹកហូរយឺតពេលហើយពេលដែលប្រពន្ធនិងកូនដើរចេញពីជីវិតទើបដឹងថាមនុស្សដែលស្រឡាញ់ខ្ញុំបំផុតគឺមនុស្សដែលខ្ញុំធ្វើឲ្យឈឺចាប់បំផុតទឹកភ្នែកប្តីប្រមឹកមិនអាចនាំពួកគេវិលវិញមិនអាចលុបកំហុសដែលធ្លាប់ធ្វើនៅសល់តែការសោកស្ដាយនឹងបន្ទប់ទទេដែលគ្មានសំឡេងកូនខ្ញុំឈប់ផឹកហើយថ្ងៃនេះតែអ្នកដែលខ្ញុំចង់ឲ្យដឹងបែរជាមិននៅក្បែរខ្ញុំដើម្បីឃើញការផ្លាស់ប្ដូរខ្ញុំនឹកសំឡេងកូនហៅប៉ានឹកអាហារប្រពន្ធធ្លាប់ធ្វើនឹកថ្ងៃដែលគ្រួសារជួបជុំមុនពេលខ្ញុំបំផ្លាញវាបើអាចត្រឡប់